ស្ដាប់នៅពុទ្ធធម៌ដូចតទៅសូមអនុមោទនាស្ដាប់នៅពុទ្ធធម៌ដូចតទៅត្រាប់ឆ្នាំនេះសត្វខ្វាសៈពុទ្ធសករាជ2546ទីជាថ្ងៃឧបោសថសិលនៅពុទ្ធបរិស័ទបានយាងប្រកាសសាជ្រះខ្លាំងដើម្បីស្ដាប់លោកទេសនាក្នុងថ្ងៃរសៀលនៅក្នុងពុទ្ធកម្ពុជាពិសាសនាធរៈនៃព្រះជនិកៈកម្ពុជាក្នុងអបរិទ្ធគំសាដែលស្រុកមានលោកខកណ្ដាលក្នុងទៅនេះសូមសម្ដែងទៅទៅសន្និបាតតាមលំដាប់នៅក្នុងប្រពុទ្ធសាសនាព្រះសម្ដែងថាធម៌នឹងមានព្រួយណាអ្វីដែលធ្វើដំណើរទៅមានទុះដែរមានគោលឥឡូវនេះពុទ្ធសាសនាតើមានទុះដែរទៅខាងណាទីបំផុតនៅខាងណាចំណុចខាងចុងបំផុតនៅខាងចុងបំផុតគឺប្រាណធាននេះប្រាណធាននោះគឺជាព្រួយរបស់ពុទ្ធសាសនាគឺជាកន្លែងដែលពុទ្ធសាសនិកក៏បីធ្វើដំណើរទៅដល់ទីបំផុតនៃព្រះនិព្វានព្រះប្រាណនិព្វានជាកន្លែងមិនមានទុក្ខតែមិនមានទុក្ខទេមិនមានទុក្ខកើតក្នុងខន្ធសង្កៈនិព្វានអត់មានខន្ធទេអត់មានខន្ធទេអត់មានរូបខណ្ឌវេទនាខណ្ឌបញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនិព្វានអត់មានរូបគ្រប់បីឃើញគ្រប់បីកាន់យកគ្រប់បីលើគ្រប់បីដឹងអត់មានរូបទេអត់មានមហាពុទ្ធរូបអត់មានបាទីរូបជាពិសេសគឺរូបរាងកាយយើងម្នាក់ៗដែលកំពុងតែមាននេះដល់ពេលទៅដល់ប្រាណពានមានរូបនឹងទេមិនមានរូបទេហើយប្រាណពានក៏មិនមានភាពអាក់អាយរីករាយសប្បាយតតុកទៅម្ដងឬក៏ធ្វើហើយហើយនោះទេអត់មានទេហើយកម្មពានក៏អត់មានចង់ចាំចំណាំបានថានិស្សានិកឬក៏ដឹងឬក៏គិតអីដឹងអីអត់មានទេតែបានថានិព្វានមិនមានខណ្ឌណាមានខណ្ឌទេខណ្ឌ5អត់មានទេបានគេហៅបញ្ញត្តបញ្ញត្តនិព្វានបាននៅក្នុងនិព្វានសោនចៈនិមិត្តសោនចៈស្ដីទឹកសោនចៈខ្លួនសោនចៈ5អញ្ចឹងនិព្វាននៅសល់អីនៅសល់អីនៅពេលទីប្រណិប័តទៅនិព្វានមេតាផលញ្ញានវាប្រៀបដូចជាប្រេងដូងយ៉ាងប្រ
្រែងដូងកើតពីអីព្រែងដូងកើតពីស្ទិះដូងហើយស្ទិះដូងកើតពីណាមកកើតពីដូងកើតពីខ្សែដូងអញ្ចឹងវាយកដូងមួយមកហើយវាបកបកសម្បកអស់ហ្នឹងទៅនៅរលានៅសាច់ខាងក្នុងហើយគឺកពុះណែបាត់ណាបាត់សំណោនៅរលាគឺទុះទុះទៅគឺកប់ក៏យកសាច់ដូងទៅគឺបោះរលាដូងចោលទៅទៀតហើយដល់ពេលគេកោះទៅគេយកដូងដែលគេកោះនេះគេយកទៅដាក់ទឹកច្របាច់វាច្របាច់ទូច្របាច់គួទៅអាចតែជិតជិតទឹកដូងជិតខ្ទឹមខ្ទឹមហ្នឹងអាចគេបោះចោលសាកទៅទៀតហើយគេយកជិតខ្ទឹមដូងដែលគេនឹងលឿនឡំដោយទឹកវាយកទៅស្លវាទៅចម្រាញ់វាទៅយូរៗនៅសល់ប្រេងដូងណាអស់អស់លីនោះសល់ប្រេងដូងប្រេងដូងទុកចោលក៏មិនស្អីយកទៅដាំកំដោះមិនដូចផ្លែដូងទេអញ្ចឹងផ្លែដូងទុកដូចខណ្ឌ5ចាប្រេងដូងទុកដូចប្រាស់ណាពៀនណាខណ្ឌ5គឺជាទួផ្លែដូងហើយជាទួផ្លែដូងអញ្ចឹងដូងនេះបើសិនជានៅទំនួលនៅក្នុងសម្បកនៅក្នុងសរសៃដូងទុំអញ្ចឹងយកទៅដាំដុះណាយកដាំដុះទៀតហើយខណ្ឌ5យើងចំដែរបើនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយមានសេចក្តីប្រកាន់នៅក្នុងតੰខណ្ឌហ្នឹងគឺនៅតែទៀតដែលធ្វើរឿងកាយនេះបែកគ្នាទៅនេះវិបាកវិញ្ញាណទៅហើយវិបាកវិញ្ញាណនោះក៏ទៅកើតទៀតទៅហើយផលខណ្ឌវិបាកវិញ្ញាណហើយផលខណ្ឌដែលយើងច្រើននិយាយខាងក្រៅមកថាព្រលឹងនេះដូចវិញ្ញាណខណ្ឌព្រលឹងវិញ្ញាណទៅចោះទៅរូបទៅនឹងវាទៅកើតទៀតហ្នឹងហើយចង់វិញ្ញាណទៀតហើយដល់ទៅផលញាណផលញាណដែលយើងឆ្លោះចម្រាញ់អំពីខណ្ឌ5នេះដូចជាត្រែងដូងដែលយើងឆ្លោះចម្រាញ់ពេញអំពីដូងត្រែងដូងនោះវាមិនដោះទេណាយើងដោះទេហើយក៏វាមិនស្អីដែរมันមានទូសម្រាប់ដោះទេយ៉ាងណាមិញផលញាណនឹងឆ្លោះទៅនឹងទូវិញ្ញាណនេះនៅវិញ្ញាណនេះផលញាណទៅទៅឆ្លោះវិញ្ញាណហ្នឹងវាសល់ផលញាណដូចជាឆ្លោះត្រែងដូងអាចទៅជាទីដងទៅទីដងនេះយើងឆ្លាយអញ្ចឹងបានវាតែមកទៀនលើពោថាអេកន្តបរមសុខអេកន្តបរមសុខនោះនាំទីទៀតថាអេកអន្តនិងបរញ្ញសុខៈអេកន្តំបរមង្គសុខំប្រែថាសេចក្តីសុខដល់មានចំណាយទៅមួយអមង្គលវិញអញ្ចឹងផលញាណដែលទៅសោយសេចក្តីសុខក្នុងប្រាណធាននេះมันមានប្រែប្រួលទៅរកស្ដីទុកទេអញ្ចឹងបានធម្មទានវិជានិច្ចធម៌ទៀតនិច្ចធម៌ទៀតតែនឹងសុខតែធម្មទានជាអនត្តាមិនមែន
យើងនាំគ្នាវាចង់បានហ្នឹងថាបានទេប្រកាសតែនាំវាបានបាត់រហូតដល់ដើមបីបានដោយប្រេងដងអញ្ចឹងវាជាអនត្តាធម៌វាជាមេត្តាធម៌វាស្ទៀងតែម្ដងតែវាជាអនត្តាធម៌វាមិនមែនរបស់យើងទេណាយើងតបតាន់ណាប្រេងដងវាជាមេត្តាធម៌ទេវាស្ទៀងណាស្ទៀងតែវាអត់បាត់ប៉ុន្តែវាជាអនត្តាមិនមែនរបស់យើងទេអញ្ចឹងតើធ្វើនៅបានបានទៅតាមទីហេតុបច្ច័យបើរបស់យើងយើងថាអេប្រភេទនឹងស្គៀនមកចិត្តខ្ញុំមកស្គៀនដើរចូលចិត្តយើងហាខ្លួនខ្ញុំក៏ដើរតែនឹងស្គៀនណាត់រីទៅអានឹងអត្តាអញ្ចឹងបើយើងធ្វើឲ្យអត់បានអញ្ចឹងដូចប្រេងដងនឹងគួយហៃប្រេងដងអើយមកប្រេងដងអើយមកប្រេងដងមកអត់អត់ទេធ្វើមិនទៅហ៎ចាយកដងបោបោទៅវាយពោះវាទៅសោះទៅកោះទៅច្បាច់យកទឹកមកហើយយកវាទៅស្លោទៅបានទៅប្រេងដងអញ្ចឹងនេះវាកើតតតអញ្ចឹងហើយហេតុបច្ច័យទីដងកើតទីការស្លោជាហេតុស្លោស្លោឲ្យស្លោប្រេងដងស្លោនៅទីដងជាហេតុទីនឹងកើតទីណាកើតទីដងវាកោះជាហេតុហើយបានមកទីបែដងតតហ្នឹងអញ្ចឹងបានប្រេងដងវាមិនដោះតែវាមិនរបស់យើងទេព្រះនិព្វានជាកន្លែងសោះតែមិនមែនជារបស់ខ្លួនទេវាជាអនត្តាផងព្រោះយើងតស្នាអបានទេនិព្វានតទៅតគរប្រនិបត្តិចម្រាញ់ទិលេសតណ្ហាឲ្យអស់អំពីខាងសម្ដានដងណាមកនឹងឈ្មោះថានឹងដើរព្រះនិព្វានក្នុងបច្ចុប្បន្នព្រះនិព្វានមានបច្ចុប្បន្ននិព្វានបរលោកចឹងបានថាចឹងខនព្រះធ្វើអញ្ចឹងធ្វើអីធនណាខ្លះណាអញ្ចឹងមានធននឹងចឹងមានដើមធនធរខាងដើមជឿជឿសទ្ធាមិនធរខាងដើមជឿសំខាន់ជឿនេះហ្មងបើមិនជឿមិនគោរពមិនសន្និបាតចឹងធរណាក៏លើប្រកាសសិទ្ធិព្រីជាធំតែមានជំនឿជឿថាតែនិព្វានមានមែនហើយជឿថាផ្លូវបំបត្តិកម្មសន្តិភាពក៏មានសម្មណៈនឹងព្រៀងព្រៃប៉ុនបាត់ពុទ្ធអនត្តកម្មសន្តិភាពក៏មានដូចគ្នាជាអញ្ចឹងជាអញ្ចឹងបានយើងមានសង្ឃឹមដែលយើងអត់ជឿតែព្រះនិព្វានមានទេហើយអត់ជឿថាផ្លូវប៉ុនបាត់អកម្មសន្តិភាពក៏គ្មានដែរហើយក្នុងលើកក្នុងលើកក្នុងអាក្នុងលោកក៏មិនលើដៅនេះអ្នកប៉ុនបាត់តែព្រះនិព្វានក៏គ្មានដែរហ្នឹងតើជឿអញ្ចឹងចាប់ហើយមានអីទៀតមានធ្វើស្អីអត់មានណាត់ទៅធ្វើអីទេអត់ទៅក្រឹតទៅប្រណិបត្តិអីទៅអត់ដែរអត់ទៅសហាយទឹកអីមកក្រឹតប្រណិបត្តិខោអីអត់នាំពីថាមកពីអត់ជឿអញ្ចឹងបានធ្វើការជឿហើយជឿនឹងទៀតវាតែមានហេតុមានផលគេហៅជឿឆ្លងលោកនៅកត្រៈសធានជឿឆ្លងលោកជឿចំជឿតំណំអញ្ចឹងបានពលពលថាជ
ាហេតុជាផលកំចេះតែជាអញ្ចឹងបានពុទ្ធសាសនាលោកពូលអំពីកម្មសទ្ធាវិបាកកម្មធាកម្មសកតាសទ្ធាតថាកតពោធិសទ្ធានេះជាលោកប្រកធាជានេះដែលណោតនិធានកម្មសទ្ធាជាទៅលើអំពើអំពើយើងធ្វើនេះល្អណាស់ប្រកអំពើល្អក៏មានអំពើអាក្រក់ក៏មានអំពើល្អកណ្ណាំដែលយើងធ្វើហើយអំពើល្អហ្នឹងមុខអតកតែងយើងឲ្យបានសុខអំពើអាក្រក់ដែលយើងធ្វើហើយមុខជាតកតែងយើងឲ្យបានសុខអញ្ចឹងជាយ៉ាអ្នកធ្វើអំពើអាក្រក់ស្លាប់ទៅទៅកើតនរកទៅអសុរកាយដែលឋានអ្នកកើតចំណុចស្រក់ខ្លាំងខ្លងកោគឺកំណត់អាយុផ្លូវឈឺក្រើនក្រលហើយលហាមរកទីចែកតាមភ្លើងចែកផ្ទះផ្ទះបាញ់ស្លាប់កូនស្លាប់ចៅបាត់បង់យុទ្ធបាត់បង់ស្រាប់សម្បត្តិក្រលហើយឡាវរហូតដល់សំគៀនទីរហូតដល់ស្លាប់មិនខ្លួនទៅទៀតនេះមិនជាអំពើអាក្រក់ដែលតបតែងតបតែងឲ្យយើងចឹងមិនសំខាន់ជឿហ្នឹងឯងអំពើល្អអ្នកធ្វើល្អមានទានសិលធានាស្លាប់ទៅតែកាយទេវតាកើតចំណុំមានស្ដេចកើតថៃថាបដិមិនមានមានយឺនយឺរកទីចំណេញមានគេឆ្លាញ់ចូលចិត្តមានស្រ្តីមានបញ្ញាធ្វើអ្វីអង្អាចបដិធានៈសាបយងវៃទៅការកាអ្វីអ្វីយកទៅរួចចេះចង់ចេះត្រូវដែលចេះចាំចំណេញដែលចេះចាំចំណូលនេះមកជឿយ៉ាងជឿថាក្រមានសត្វតុឈឺជាឈឺក្រានឈឺទឹកខាតតំណែងទាំងអស់គឺមកអំពីចាំខ្លួនឯងព្រោះយ៉ាងហើយសភាពសភាវៈនេះគឺជាសភាវៈបច្ចុប្បន្នយើងមានក្នុងលោកនេះស្រាប់ដែលយើងមានបញ្ញាដូចថាมันបានជ្រៅមើលទៅឃើញដល់ទីបំផុតនៃកម្មទៅយើងគាត់នឹងគិតហេតុបច្ចុប្បន្នដល់ឥឡូវខ្លួនយើងប្រឡាក់ពួកយកពួកមកដល់ប្រឡាក់បាទទៅជាតែប្រឡាក់ទេអត់ទៅយកពួកមកប្រឡាក់វាប្រឡាក់ហើយអញ្ចឹងបើយើងទៅមានទឹកស្អាតទេដាក់សាប៊ូនដែរស្អាតទេថាស្អាតតាមមកស្អីមកវិញអញ្ចឹងស្អាតជាផលមានទឹកជាហេតុយកពួកទៅប្រឡាក់ជាហេតុប្រឡាក់ពេញកាយជាផលនឹងគឺជាធៀបវាប្រកបទៅជាទឹកទៅជាមែនក្តៅអញ្ចឹងអ្នកគឺទឹកទៅជាភ្លើងមែនជាភ្លើងក្តៅកណាស់បះនេះណាក៏ហោកហាយតើមទាំងអស់គឺផលយកដៃទៅលើកភ្លើងនេះអ្នកយើងចាស់អ្នកអរយើងអត់ចាស់ទេប្រឹងយកសភ័យមើលចាំចាស់ទៅអត់យើងមើលអត់ចាស់នឹងកម្មផលកម្មផលហ្នឹងហើយទៅលោកទេស្នាផតតែនគរថាព្រះជាម្ចាស់លោកសំដែងរហូតដល់កន្លងលោកបច្ចុប្បន្នបច្ចុប្បន្នយើងមើលឃើញឥឡូវឯងមើលឃើញថាងើបទឹកទៅប្រឡាក់យើងទឹកទៅស្អាតទីទៅស្អាតអត់ទីឃ្លានដីលាបទៅស្អាតដើម្បីលោកវិលមកអស់ទីធម្មទីចំណាញ់មណោទីអត់ចំណាញ់ជាគេទៀះងាត់បំជាយីវាអត់ទៀះងាត់វ
ិចាប់ប្រពន្ធកូនគឺវាដាក់គង់បើមិនចាប់ហើយទៅមានណាក៏ទៅចាប់ឲ្យដាក់គប់មកផ្ទះឯនោះយើងមើលឃើញធម្មប៉ុណ្ណឹងឯងបើប្រពន្ធលោកមើលឃើញហួសនោះលោកថាប៉ុណ្ណឹងឯងមិនទាន់គ្រប់ទេនៅចាប់គប់ខ្នោះខ្ញុំចិត្តច្បាក់អានឹងអត់ទាន់គប់គ្រាន់ទេនៅស្លាប់ទៅទៅកើតនរកមកទាន់ទៀតនរកប្រែតអសរកាយដូចរិឆានតែយើងមើលឃើញនឹងនរកនៅណាអញ្ចឹងបានអស់លោកខ្លះលោកជឿកម្មផលតែបច្ចុប្បន្នតែប្រាក់លោកក៏មិនជឿអ្នកខ្លះមិនទាំងជឿផងសោយទឹកសោយសក់កំពុងតែសោយមិនដឹងខ្លួនឯងកំពុងសោយហើយក៏មិនដឹងកម្មឯងកំពុងតែស្គើទៅក៏អត់បានកាពៀនអានឹងគេហៅហៅអវជាញឹកញលជ្រើជប់ប្រពុតជាម្ចាស់លោកមានសិទ្ធិចក្ខុមើលឃើញឋាននរកនេះញាតញោមអាណែបើចង់ប្រនិបត្តិណែបើចង់ឃើញឋាននរកតើបកើតទៅចក្ខុលោកថាចក្ខុអាចដល់ទៅអាចមើលឃើញនរកព្រែននិងអសរកាយព្រមទាំងទេវតាផងបានទៅចក្ខុហើយមើលឃើញទាំងអំពើដែលនាំឲ្យសត្វនេះប្រកើតក្នុងទីនេះទៀតហើយមើលឃើញយ៉ាងណាឥឡូវនេះប្រពន្ធលោកពូអញ្ចឹងសួរតែយើងជឿអត់យើងជឿក៏បានយើងមិនជឿក៏បានតែចិត្តយើងយើងខំវិភាគថាខ្ញុំជឿទេណែឯងជឿមកមើលឃើញមែនទេថាមែនហ្នឹងខ្ញុំមើលឃើញបានឲ្យជឿអាចោះបើតថាគិតព្រះលោកសំដែងថាអាចោះតែយើងមើលមានឃើញណាតើតតចាក់ក៏បានមើលឃើញអញ្ចឹងណែឯងជឿទៅហើយព្រោះឯងមើលឃើញមកខ្ញុំស្មេកស្មេកណែឯងហ្នឹងស្មេកស្មេកប្រឡាក់ដែរស្គាល់ដែរទើបមើលមិនឃើញរឿងហ្នឹងគេតតចាក់ក៏បានឃើញអញ្ចឹងណែឯងជឿនឹងសំហេតុសំផលហើយហ៎មកតែចាំងព្រះណែលើកថាចាំងឃើញដែរតតចាក់ក៏ធ្វើសមាធិបានផ្នែកទឹកហើយបើមិនឃើញបើបានផ្នែកទឹកមើលមិនឃើញហើយសួរតែយើងដែលនាំគ្នាមិនជឿហ្នឹងតើយើងទៅប្រចាក់ខុសហើយនៅបើសិនជាមានហើយវាមើលទៅក៏អត់មានគួរតែអត់ជឿមែនប៉ុន្តែយើងក៏អត់មានសោះហើយយើងថាមិនជឿអញ្ចឹងការមិនជឿរបស់យើងមិនសមហើយសមផលសម្រាប់យើងហើយប៉ុន្តែវាមិនដែលជារឿងចិត្តទេអញ្ចឹងយើងត្រូវពិចារណាអំពីហេតុហេតុផលអញ្ចឹងតបចៈខុសមានផ្លូវបណ្ឌិតដើម្បីតបចៈខុសមានមរុមានផ្នែកចិត្តសម្រាប់មូលមានផ្លូវបណ្ឌិតដើម្បីផ្នែកចិត្តមានអញ្ចឹងយើងមិនក៏អត់ដែរខ្ញុំធ្វើវាបានហើយធ្វើមិនមិននៅតែស្ទះអត់ទៅស៊ីមើលមិនឃើញអត់ទៅហើយនៅស្ទះអត់ស៊ីមើលមិនឃើញមេត្តាតណ្ណោះនឹងសំណំធ្វើសមាធិបានឈាន4បានកសិន10ទៅបានមើលឃើញណែនេះជារឿងសំហេតុសំផលនៅប្រពន្ធលំមើលហួសអញ្ចឹងលោកឃើញលំមានទឹកអាចខោមើលឃើញសត្វនរោសត្វព្រែនអសរកាយដែលយើទៅអស់គ្នាមើលឃើញដែលលោកពោថាសុខមរូបហើយណាប្រធានលោកពោថាសុខមੰងបណៃតੰងរូបគឺអត់រូបនឹងអត់ណាស់មិនមែនមើលដើរស្មៃយើងធម្មតាទេរូបអត់អញ្ចឹងឥឡូវបើយើងមិនចង់ជឿយើងខ្ចីប្រពុតជឿហ្នឹងណាខ្ចីប្រពុតជឿហ្នឹង
ឬក៏លើកទុកសិនចាំបនិបត្តិទៅទៅសំជឿតែកុំថាកុំថាគ្មានកុំថាគ្មានអីយើងលើកទុកឥឡូវនរៈព្រះថាមានព្រះថាមានអសរកាថាមានទេវតាថាមានដែលព្រះអង្គឃើញដល់ទេវចក្រោអញ្ចឹងមិនចាំជឿទេព្រោះមិនចាំឃើញឥឡូវមិនជឿទុកចឹងទេព្រោះយើងខាងហ្នឹងក៏វត្ថុដែរព្រោះយើងមិនឃើញឥឡូវប្រនិបត្តិហេតុព្រោះប្រនិបត្តិហេតុមើលតែឃើញឡើយដល់យើងប្រនិបត្តិតាមមាគ៌ារបស់ព្រះស្រាប់តែឃើញហ្នឹងហើយតែឃើញជឿបណ្ដោយហើយតែជឿសុខលែងប្រែស្រួលនេះលោកសម្ដែងពីកម្មផលលោកសម្ដែងពោះទៅដល់ហ្នឹងមិនមែនត្រឹមតែបច្ចុប្បន្នបច្ចុប្បន្នទៅលោកសម្ដែងទៅប្រាក់លោកទៅលោកសម្ដែងហើយដំណើរវឹកស្លាប់ទៅនឹងទៅកើតរួមមកពីរួមមកកើតជំនួសវាជាយ៉ាងណាលោកសម្ដែងដែលចាំទី2ទី3តទៅទៀតតែយើងមើលរំដឹងនេះកម្មសទ្ធាជាទៅលើកម្មវិបាកសទ្ធាជាទៅលើផលនៃកម្មកម្មកតាសទ្ធាដូចថាអំពើល្អអំពើអាក្រក់ណាធ្វើណានឹងទៅខុសត្រូវនេះប្រពន្ធលោកពូនេះសច្ចៈលើកម្មហ្នឹងទៅអំពើទាំងអស់ណានាធ្វើណានឹងទៅខុសត្រូវធ្វើខ្លួនឯងត្រូវតែទទួលផលខ្លួនឯងតែលុបភ្លើងខ្លួនឯងត្រូវតែរលាកខ្លួនឯងតែប្រឡាក់ពួកខ្លួនឯងត្រូវតែប្រឡាក់ខ្លួនឯងតែស៊ីខ្លួនឯងឆ្អែតខ្លួនឯងនៅខ្លួនឯងលក់ខ្លួនឯងរៀនខ្លួនឯងចាំខ្លួនឯងនេះវាពលលើសំឡេងទៅចាក់ធៀបណានៅវិជ្ជាណាទៀងទាត់ណាវាកម្មផលណាព្រះលោកអរមានថាអ្នកឯងធ្វើបាបទៅចាំតថាគតទទួលអត់ទេអ្នកថានេះបន្លំនឹងយានណាទទួលណានេះគឺថាដើរតែខោកគឺខោកវិញតែប៉ុណ្្នឹងតែព្រះណាទទួលទេមានណាទទួលណាចឹងគិតមើលពិភពលោកសពថាអត់ទេនឹងវិនិច្ឆ័យឲ្យទាំងអស់គ្នាទៅអ្នកថាចេះថាដល់ទៅជាស្ដេចណាធ្វើនឹងទទួលមានបណ្ណានៅទៅចែកទៅខ្លួនឯងធ្វើបាបគេដាក់គេឡប់ធ្វើបាបវិញអត់ដីជ្រកបានតែខ្លួនឯងនឹងមានអំណាចគេធ្វើឲ្យមានព្រះណាទៅជួយឲ្យទៅបាត់ឯងអញ្ចឹងខ្លួនឯងទៅធ្វើខុសត្រូវខ្លួនឯងខ្លួនឯងធ្វើខ្លួនឯងខ្លួនឯងទៅធ្វើលទ្ធផលខ្លួនឯងនេះដល់ពេលយើងជឿអញ្ចឹងបានទៅយើងលះអាក្រក់ទៅល្អជាថៃអញ្ចឹងណាកំឡាប់ស័កខ្លួនឯងយកខ្លួនខ្លួនឯងជួយខ្លួនឯងធ្វើចោលលុយរបស់ខ្លួនឯងក៏ខ្លួនឯងទៅលួចខ្លួនឯងវិញចាប់ប្រពន្ធកូនគេក៏យកដាក់ទុកខ្លួនឯងដែរហើយបើអញ្ចឹងមានវាត្រូវក្រាននិយាយកុហកផលគេគឺផលវិញផលគេគឺអត់ជឿទៅខ្លួនឯងថាព្រះតែវឹងអាប់អួរដីតមួតស្រាក់លើផែនដីឆ្កែលិតមកទៅខ្លួនឯងមានស្មាតដែរខ្លួនឯងតើបើចេះអញ្ចឹងទៅបាបទៅចាបានសិលសង្វរតនកើតឡើងនៅវាស្វ័យវត្តមកនៅក្នុងសម័យណាបុគ្គលនោះឈប់ធ្វើនៅអំពើបាបពាក្យថាសិលក៏កើតឡើងដោយស្វ័យវត្តសិលនឹងអត់មានសមាធិទេសិលនឹងកើតពីកំណត់មកហើយសិលសង្វរ
បុគ្គលនោះគឺសង្រ្គប់នឹងសិលនឹងមានសិលហ្នឹងឯងលែងហ៊ានសម្លាប់ក៏សិលមួយទៅលែងហ៊ាននិយាយគេក៏សិលមួយទៅលែងប្រខំកាមក៏សិលមួយទៅនិយាយតែទឹកក៏សិលមួយទៅហើយមិនខកទឹកប្រដំក៏សិលមួយទៅនេះសិលនឹងវាកើតឡើងដោយអំណាចនៅសំចាត់តវិរតិគឺចេតនាយើងខ្លាចនៅអំពើបាបខ្លាចនៅកំហុសក៏នាំគ្នាលែងធ្វើអំពើបាបទៅខ្លាចខាងក្រៅនិងខ្លាចខាងក្នុងខ្លាចខាងក្នុងវាសេះជាងណាឡាជាងប៉ះសារជាងព្រោះខ្លាចខាងក្នុងមិនហ៊ានធ្វើបាបទេទោះជាទីកំបាំងក្តីមិនជាទីកំបាំងក្តីពេលយើងខ្លាចខ្លួនឯងខ្លាចបាបរត់ឯងចឹងនៅម្នាក់ឯងក៏ហ៊ានធ្វើនៅចំពោះមុខគេក៏ហ៊ានធ្វើបើខ្លាចខាងក្រៅមិនល្អទេដូចមនុស្សយើងខ្លាចច្បាប់រត់អញ្ចឹងខ្លាចរត់ទៅចាំគឺជាសង្កត់ប៉ុន្តែដល់ធ្វើស្ងាត់កំបាំងទៅលើមិនឃើញលោកធ្វើប៉ុន្តែចំពោះមុខគេមិនហ៊ានធ្វើទេអានឹងមកទៅវាគ្មានផុសចេញពីក្នុងមកខ្លាចបែបនេះមិនមែនហៅសិលទេនេះសំយល់ណាស់ពាក្យសិលសត្វគឺដោះមីចេញពីក្នុងមកវាផុសចេញពីក្នុងមកខ្លាចខ្លួនឯងមិនចាំតែគេឃើញឯងបានខ្លាចខ្លាចខ្លួនឯងសិលវាផុសដោះមីចេញមកដូចជានៅសម័យព្រះមានបាសៈម្នាក់គាត់កាន់សិលលែងលង្ការធ្វើអានឹងវាផុសចេញមកគាត់ខ្លាចបាបណាស់សូម្បីតែសត្វល្អិតតូចតាចប៉ុណ្ណាទៅគាត់មិនហ៊ានសម្លាប់មិនហ៊ានប៉ះពាល់គ្មានចេតនាដើម្បីសម្លាប់ទេក៏ខ្លាចនឹងវាផុសចេញពីក្នុងមកទោះជាមុខគេក៏មិនហ៊ានធ្វើបាបទោះជាកំបាំងក៏មិនហ៊ានធ្វើបាបហើយនិយាយអំពីស្ដេចមួយស្ដេចហ្នឹងនៅនគរនោះស្ដេចហ្នឹងក៏កាន់សិលហើយខ្លាចបាបពីក្នុងដូចគ្នាប៉ុន្តែស្ដេចចង់សោយសត្វតាណាតែសត្វតាណាតែសត្វតាវាមិននឹងធ្វើមិនព្រោះសត្វតាវានៅត្រង់ហើយគេចាំចិត្តតែមានជីវិតទាំងអស់បើប្រាប់គេទៅរកគេមកសម្លាប់យកមកស្វាយហើយលោកសុខចិត្តធំដោយសារលោកខ្លាចបាបត្រមួយត្រមដល់3ឆ្នាំវានៅចាំសោយរហូតដល់តែរត់ក្នុងបកាឬក្នុងទជាតើបែកទុះចាំហើយចេះសម្លឹងមើលមនុស្សទាំងអស់ក្នុងប្រទេសខ្លួនមើលទៅដូចគ្មានសង្ឃឹមដូចមិនជឿថាមានអនាម្នាក់ដែលមានសិលទេអញ្ញកាន់សើទៅវត្តឯស្រៀបព្រមទាំងក្នុងវាំងនៅមើលទៅឃើញតែមានប៉ុន្តែមិនជឿមិនទុកចិត្តពីព្រោះណាខ្លះមិនធ្វើបាបដែរគាត់ដាក់ឲ្យយុះហ៊ានមកឲ្យយុះសាហ៊ានដើម្បីដូចថាស្ដាច់ប្រើយកចិត្តតណាហ៊ានណាដើម្បីលុយដើម្បីកាក់ដើម្បីមានប្រាក់ហ៊ានណាណាហ៊ានណាបាទដើម្បីមានប្រាក់ដើម្បីលុយកាក់ហ៊ានណាបើអញ្ចឹងស្ដាច់អត់ហ៊ានប្រើទេយកយកមកតាមសម្លឹងមើលមើលទៅក្រមតើឈឺហើយបានដាច់ចិត្តសួរអាម៉ាសួរថាអាម៉ានៅសុខយើងប្រទេសយើងតើណាឯងដឹងថាណាកាន់សិលមែនតើនេះ
យើងរើសដាច់ចូលទៅនគរលោកសួរអសិលមែនទេខាងអាមាខាងវត្តព្រះអង្គមានលោកអាចារ្យម្នាក់គឺសិល3ហើយអញ្ចឹងសិតតែលះបង់ជីវិតដើម្បីសិលណាអាទៅហើយមកចុះអញ្ចឹងសាកតាហ្នឹងម្ដងហ្នឹងហើយតាហ្នឹងមកសួរតាតើឯងកាន់សិលមែនអីថាគូណាកាន់សិលមែនយ៉ាងដូចជាអេបងពីគុំនេះណែដាច់សិលទេណែទៅធ្វើទៅអីខុសទៅទេសំដីជីវិតពីគុំស្នាក់ទៅធ្វើផងឥឡូវនេះយើងយកស្ដាច់ចង់ស៊ីសាច់មាន់នេះចង់សោយណែអាមាត់យកមាន់មកមកគាត់អាកកមាន់ហ្នឹងទៅហើយតាឯងធ្វើទៅធ្វើមាន់ឲ្យខ្ញុំមួយមកហើយចាំខ្ញុំឲ្យរង្វាន់ច្រើនតែទេទើបកុំអត់ទេទើបកុំតាំងសិលអត់ហ៊ានសំណាក់សត្វទេថាទេណាឯងយើងស្បាច់ធំមានវាមានប្រាក់មានលុយមានកាក់តែយើងចង់ធ្វើអីហើយគឺត្រូវតែធ្វើតាមយើងហើយមិនត្រូវបកាយចឹងទេព្រះអង្គឲ្យធ្វើមកទេដល់ព្រះអង្គប្រើទីមិនគុំទៅធ្វើចឹងទៅមិនរួចដាច់ឈាមមានវាសោតណាដល់ចង់វាសោតដល់មានសិលមែនអត់ដល់ហើយអាម៉ាត់អាម៉ាត់ឯងយកតានឹងទៅចង់ចង់គាត់ណាណាចង់គាត់ហើយចង់គាត់ហើយចាប់គាត់ដេកទៅជ្រឹងយកកំបិតអាតាំងតោណាដែលមុតអស់ទៅចិត្តដាក់អង្កកគាត់ហើយយកមាន់ទៅចែកតំណងកំពុងទៅរស់ហ្នឹងបោះលើព្រំគាត់ប្រាប់គាត់ថាបើសិនជាតាឯងសម្លាប់មាន់ធ្វើមហោស្វ័យស្ដាំណែឯងមានជីវិតយើងមិនអាកកទេបើសិនជាណែឯងមិនសម្លាប់ទេយើងអាកកអុយអាម៉ាត់ត្រូវដឹងណាបើសិនជាគាត់មិនសម្លាប់ទេគាត់លែងមាន់ហ្នឹងសោះឯងមកប្រាប់យើងកាន់សម្លាប់គាត់បើសិនជាគាត់សុខចិត្តសម្លាប់មាន់ហ្នឹងដើម្បីជីវិតគាត់អាម៉ាត់ឯងយកមាន់វិញកុំឲ្យស្លាប់មាន់អាម៉ាត់ដាស់នេះមើលយើងដល់កំឡុងមិនដឹងម៉េចចិត្តនោះប្រែប្រួលយ៉ាងណាខ្លះទៅណាមកខាងណាបានណាហើយតាហ្នឹងគាត់មានតែដឹងខ្លួនប្រាប់ពីវិសោតអីគាត់គេថាមែនតែនចាំនេះយើងចង់ឡាប់ទៅវិញចង់ចង់បានថាការសំសិលមិនចាំប្រកបទេដល់វាប្រកបនៅពេលដែលវាជួបរឿងណាដល់ពេលដែលវាជួបឧបសគ្គបានដឹងថាវាប្រកបក្នុងសិលហ្នឹងបើថាដល់ពេលមានឧបសគ្គយើងបណ្ដោយខ្លួនយើងយើងលែងខ្លួនយើងបណ្ដោយឲ្យទៅតាមយថាកម្មតាមយថាហេតុតាមរឿងតាមរាវហ្នឹងត្រាច់ហើយបើសិនជាយើងមិនលែងខ្លួនយើងទេយើងរកាខ្លួនយើងចង្ការពីខ្លួនយើងសុខចិត្តលះបង់អ្វីអ្វីទាំងអស់តែសិលមិនលះបង់អញ្ចឹងបានសិលគេកាន់បានតែលះបង់អីខ្លះមហាវរចៈ5លះបង់ទ្រព្យដើម្បីសិលលះដើស្រីលះបង់ប្តីដើម្បីសិលលះបង់កូនដើម្បីសិលលះបង់រៀនកែលះបង់ជីវិតដើម្បីសិលដែលបរោះវិញលះបង់កណ្ដាលសិលលះបង់សរិយាដើម្បីសិលលះបង់កូនដើម្បីសិលលះបង់រៀបរៀងកាយជីវិតហើយរាប់មិនធ្វើមកទេខ្ញុំ
ចែកផ្លូវគ្នាទៅណាក៏ទៅទៅតាមរឿងស្លាប់តែយើងខ្លួនអត់តើទឹកអរិឈឺក្បាលវិលបុកនឹងឯងហៅគ្នាចេញចូលចែកចិត្តទៅចិត្តទៅតាមរឿងចោអានឹងបានទៅវិញសិលហ្នឹងអញ្ចឹងតែទៅក៏ដាច់សិលអស់ឡើយតែចងការនឹងទៅហើយបោះមន់ដល់លើងធំគាត់ឲ្យគាត់កាន់កាន់មន់ហើយអាមន់នោះយកក្បတ်តាំងតាដល់កកស្ទាប់ឈើតាជីវិតចំក្រោយតាឯងហើយបើតាឯងសម្លាប់មន់នឹងស្វាយស្ដាញ់តាឯងមានជីវិតហើយវាបានបំស័កឲ្យបានលើកចែងបើស្ទឹងតែតាឯងមិនសម្លាប់ទេកកតាឯងនឹងដាច់ណែណែមើលតាំងតោដែរមុតហ្នឹងបាទតើដល់តវរគុំតាមក៏គ្មានគិតពីជីវិតគាត់អីមិនទីអត់គាត់យកមន់នោះប្រាយជើងមន់និយាយជាមួយមន់តោមន់នៃមន់មន់ឯងក៏សັບខ្ញុំក៏សັບខ្ញុំក៏ចង់រស់មន់ឯងក៏ចង់រស់ណាហើយមន់មន់ឯងធ្វើដំណើរទៅជួបគ្នាគ្នាឯងទៅសบายរីករាយក្នុងវត្តវិវត្តអសង្ខាលោកីយើងចែកឯងឲ្យមានជីវិតយើងសុខចិត្តលះបង់ជីវិតដើម្បីសាររបស់យើងហើយយើងមិនមែនលះបង់តែដើម្បីលើកមាសប្រាក់ដែលតាមវាន់នឹងទេលែងវាន់នឹងបោះពិលទៅមកអាមាត្យនោះដកវត្តឡំឃ្លានវាស្បាយស្បាច់ចែកតាជូនតាទៅជាស្បាយទាំងនោះដល់ដាច់ថាមកតាមអីមែនតែនៅសល់នឹងមែនតែហ្មងមែនសល់លេងលេងនេះលេងតាំងតើនឹងកកជាប់មិនឃើញសក់តែលេងមន់បងអើអញរអញចិននេះតាបានមកសាតែឯងមកចិត្តខ្ញុំនេះតើអំពើដែលចឹងធ្វើទាំងអស់នេះគឺបាត់ពិសោធន៍ខ្ញុំនេះកាន់សល់ដែរមិនសម្លាប់កាត់ទេហើយមិនហ៊ានប្រើវិធិវិទ្យាគ្រាន់តែប្រែទៀតថាតរោសັດតទាស្លាប់នឹងក៏មិនហ៊ានប្រើផងកន្លែងគេមិនធ្វើតាមយើងជឿថាចិត្តខ្ញុំនេះហើយខ្ញុំចង់គ្រាន់តែចង់ទៅទួទានសັດសັດតទានឹងអស់3ឆ្នាំហើយតែលិនរហូតដល់កើតទុះបាយបាយទៅជាយីព្រះអង្គឲ្យគ្រាន់តែប៉ុណ្្នឹងក៏ចាំបាច់អីទីគុំជាតំរងបាយទេនឹងហ៊ានប្រាប់ទៅទុកចិត្តអីតាពេលលើតែបសោសោដែរណាជាតិខ្ញុំស្ដាច់ទៅឲ្យលើអកទៅផ្លែតាអាកកតទៅទានអបតីទៅទៅខ្ញុំខ្លាចអញ្ចឹងមកខ្ញុំហ៊ានប្រើខ្លួនយូរហើយ3ឆ្នាំហើយលើតែខ្ញុំជឿណាជឿថាតាឯងច្បាស់ពីតរសត្វទៅជាស្លាប់ហើយមិនរើរឿយទេព្រោះខ្លាចដាច់សិលដែលអញ្ចឹងតាឯងធ្វើយ៉ាងណាបានខ្ញុំនឹងបានសត្វទៅទានទៅមកហូនដាច់តែងទៅដល់ថាទៅជឿងាយមេសានមានព្រៀនវិញមាញ់ចាប់បាត់ទៀនហើយហែកមកមានស្លាប់ពី3ទៅនឹងស្រីដែរស្លាប់ហើយក៏ຕົំពេញងាយយកមកខ្វាយស្ដាច់ធ្វើចង្ហាន់ទៅនេះចង់បញ្ជាក់ពីសិលដែលហុកចាញ់ពីក្នុងបេះដូងមកនេះខ្លាចបាបហេរិអោតបៈខ្លាចបាបឆ្លប់នឹងអំពើបាបនេះយើងចង់និយាយចឹងស្ទើរតែជាទៅលើកម្មផលប្រកបដែលជាប្រកបខ្លាចបាបដែលខ្លាចបាបមានសិលហើយតែមានសិលហើយធ្វើសេចក្តីសម្រួលមកលែងលែងលែងមក
ធ្វើសេចក្តីសង្រ្គមកាយវិការដោយរស័យហើយសង្រ្គមភ្នែកសង្រ្គមវិជ្ជាចំណងដាក់កាយចិត្តទៅជាវគោស្មើស្មើហៃហៃនេះវគោស្មើស្មើហៃហៃយ៉ាងនឹងទៅដំណាក់ស្មើស្មើហៃហៃចិត្តសោយអារម្មណ៍ជាឧបេក្ខាវេទនាតាមភ្នែកវិជ្ជាចំណងដាក់កាយហើយនឹងចិត្តបើសិនជាភ្នែកនឹងកលេសឃើញអីអត់តោមនោះអត់ធូរមនោះចាំគេបន់គេបាបគេរឿងរបស់គេចែងគេរឿងយើងចែងយើងនេះស្មារតីគេមិននៅតាំងនៅអញ្ចឹងណាគេអត់ទៅកើតទុកគេអត់ទៅអគេអត់ទៅកើតទុកអីមិនឃើញនឹងលឺនឹងដឹងនឹងប៉ះអីទេអត់ធ្វើស្មើស្មើហើយហើយតែទេតែទេអញ្ចឹងទៅមិនទៅពាក់មិនកាន់យកនៅនិមិត្តនឹងអនុផ្សេងជាញាក់បកគលណាមួយធ្វើទុកអញ្ចឹងអត់វាទៀតថានិមិត្តយ៉ាងម៉េចទៀតថាសង្រួមទៀតថានិមិត្តនិងអនុចេញទៅអ្នកនេះភាសាបាលីនិមិត្តគឺសំដៅយករូបមូលកាន់យកបរោះជានិមិត្តគឺលើទៅឃើញសម័យឃើញរូបប្រុសមកយើងស្អាតស្អាតហ្នឹងទៅហើយបើបរោះកាន់យកស្ត្រីជានិមិត្តឃើញរូបស្ត្រីហ្នឹងអ្នកស្រីអនឹងរូបនឹងទៅទៀតថានៅផ្សេងជាអ្នកគឺស្រីអនឹងចំណែកសាច់ក្នុងត្រីរ៉ះបើយើងនិយាយថាសាច់ស្ពល់សាច់ចំោះសាច់កកសាច់ដើមដៃសាច់ដោះសាច់ម្រាមដៃសាច់ប្រពន្ធជើងនឹងហើយអនុផ្សេងជាអ្នកតើទស្សនាចំតិចដើម្បីយល់ព្រោះថាបកគលកាន់យកដំសច្ចណាមួយក្នុងរាងកាយយកមកធ្វើជានិមិត្តហើយត្រីទាំងអាលក្នុងអនុចេញនៈបន្តិចអង្គុយទាំងទៅនេះកម្មយកអញ្ចឹងហៅថាកម្មយកអនុចេញនៈបើមើលកម្មយករូបមូលហៅនិមិត្តនិមិត្តហើយដល់ឡពេលយើងមានសិលយើងតែមានសេចក្តីសង្រួមយើងមិនបានកម្មយកទេឃើញបានតែឃើញស្គាល់បានស្គាល់មិនបានយកមកធ្វើទុកក្នុងចិត្តនោះទេមិនដាររលឹកទេมันបានកាន់យកមកទេมันបានរីករាយព្រៃទាំងអាចក្នុងរឿងនោះទេហើយហើយស្មើស្បាយទាំងទៅហ្នឹងកើតសិលហើយតែកើតសិលហើយកើតសមាធិនោះនេះខននឹងតគ្នាទៅទៅសមាធិឆាប់កើតបើណាបានស្ទេដង្ហើមចេញវែងដឹងចូលវែងដឹងចេញផ្លូវដឹងចូលផ្លូវដឹងឆ្លងយូរៗទៅចិត្តស្ងប់អាចំណងសក់រងមកចកសក់រងមកចកមានស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រង់ប៉ះស្អាតយកដេះដូងខ្លៅវាក៏ប្រែសុបវិញទៅវិញធំអាថ្មអាចាស់មកស្លឹកទូឈាមយកខ្លាំងឆាប់ទឹកណៃខ្លាំងរៀបទឹកមាត់ទឹកសម្បត្តិទាំងអស់ទៅមកទៅបរកម្មធ្វើទឹកចិត្តចិត្តចំណងចំណងទៅឃើញមើលឃើញមើលឃើញសក់រងមកចកក្នុងស្បែកបើអញ្ចឹងឯងចម្ដឹងកសិនដៃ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 ស្អាតតែឃើញពលឺដៃនឹងឆ្វាចេញមកនេះភ្នែកនេះមើលឃើញឆ្ងាយភ្នែកតែមើលឃើញពលឺខៀវភ្នែកតែមើលឃើញសភ្នែកតែមើលឃើញលឿងភ្នែកតែមើលឃើញក្រហមភ្នែកតែមើលឃើញពលឺសក្បក់ភ្នែកទេតែមើលឃើញភ្នែកចិត្តនេះចិត្តយើងមានភ្នែកណាចិត្តយើងដែលមើលមិនឃើញដឹងដោយសារហេតុអីទេ
កញ្ចក់ដែលមើលឆ្លោះមកមិនឃើញនរណាហេតុអីនេះពិចារណាទៅនឹងធ្វើក្តីប្រៀបធៀបកញ្ចក់ជាធម្មជាតិមួយជារបស់មួយដែលគេក៏បីឆ្លោះមើលឃើញនឹងសាច់វាសាច់វាខ្លាមើលមកឃើញមកនឹងជាធម្មជាតិរបស់នឹងចាក់ប៉ុន្តែដកកញ្ចក់យកមើលមិនឃើញនៅសាយមិនមែនសាបាច់កញ្ចក់ទេដោយសារធូលីដែលប្រឡាក់នឹងកញ្ចក់ដីវ៉ែនតាអញ្ចឹងវ៉ែនតាយើងកាត់ត្រូវភ្នែកហើយប៉ុន្តែមើលមិនឃើញនៅសាយមែនសាបាច់វ៉ែនតាទេដោយសារធូលីដែលប្រឡាក់នឹងបាច់វ៉ែនតាអញ្ចឹងឃើញមិនទៅយោលៀនទឹកយកកណាត់ណាយកមស្ទីវិតទៅវាអស់អាជាតិដីនឹងសារតែបាច់វ៉ែនតាទៅវាភ្លឺហើយកញ្ចក់ឆ្លងមុខចំដែរដែលនៅមានដីមានធូលីក៏មើលមិនឃើញដែរយ៉ាងណាធូលីទាំងឡាយ5នៅក្នុងចិត្តកាមឆន្ទៈជាបាបៈភ័យតមិទ្ធៈអុតចៈក៏កញ្ចក់នឹងវិទេកិឆាកាមឆន្ទៈចិត្តដែលវារីករាយព្រៃទាំងអាលរឿយរឿយក្នុងកាមគុណនេះនៃកាមឆន្ទៈចិត្តដែលព្រៃទាំងអាចចិត្តចង្កដែលមនុស្សលោកយើងសពថ្ងៃគេហៅស្នេហានោះចឹងណាញ៉ាចរណីជាប់នឹងហៅកាមឆន្ទៈអាហ្នឹងឯងប្រឡាក់ចិត្តនាំឲ្យចិត្តមើលឃើញព្យាបាទគំនុំខឹងនេះគំនុំខឹងក្តៅកហល់កហាយកាលាក្នុងចិត្តញុំក្នុងស្នាក់ញុំក្តៅញុំមកឃើញញុំនៅឃើញក្តៅនៅឃើញខំនៅឃើញអំចិត្តនៅឃើញធុញនេះនេះចិត្តហ្នឹងនៅឃើញស្អប់អាហ្នឹងឯងធូលីអាហ្នឹងឯងប្រឡាក់ដែលនាំឲ្យយើងរត់ថយមិនឃើញទេថៃនិមិត្តថៃណាំងបិទខាងថៃអ្នកថៃអ្នកបាននៅតែខ្ជិលចិត្តនឹងរឿងចិត្តនឹងធុញចិត្តនឹងខ្ជិលអែមអន់ហើយមិត្តភ័ក្តិល្ងួយដេជ្រុកបើដេកសំណប់ដាក់ទៅខេខេស្រួលតើទាំងទៅខោស្ងាត់ហំយត្តភ្នឹកសិនស្រួលនឹងមកនេះអាហ្នឹងឯងកិលេសហ្នឹងកិលេសហ្នឹងកិលេសមិនចង់ទៅខោដល់ម៉ោងទៅខោមិនចង់ទៅខោម៉ោងស្វែងគង់ព្រះមិនចង់ស្វែងគង់ព្រះចិត្តស្រឡាញ់ខ្មោលហើយខ្មោលហើយចិត្តយើងនេះឲ្យតែប្រៀនគាត់ដេកដេកអត់ឈប់ព្រះអង្គសាកមើលបើមិនជឿសាកថ្ងៃហ្នឹងដល់ម៉ោងទៅក្បែរជើងនៅដេកបន្តិចសិនចូលទៅដេកបន្តិចសិនអាហ្នឹងដោះហើយចាប់ដោះហើយដេកបន្តិចសិនចាំម៉ោងប្រហែលជា9ឯងសុំទៅធោះបាទដេកដេកដល់ម៉ោង9នោះវាស្រួលខ្នងសម្រាប់អីតិចទេប្រឡែងទៅចាំម៉ោង9កន្លះដល់ដាក់ទៅវាស្រួលចាំផឹកចាំខកយប់ជាព្រះសិនណាអើស្អែកឡើងខកយប់មិនវងធ្វើដល់ពេលស្អែកឡើងខកយប់ដល់ពេលឡើងសងំតិចនៅយប់សងំតិចសិនណាចងំយូរយូរម៉ោង5ចាំកបោហើយ
ចិត្តនឹងវាចេះតែដឹងដឹងខាងថៃរមិតចេះតែឡើងរហូតឡើងឡើងគីឡូឡើងខំរហូតទៅមិនយូរយូរទៅថ្ងៃយកអត់មានពេលណាតែងកុំស្ះទេអត់អត់បានខ្វាយនៅបបរៀនឲ្យខ្ជិលនឹងចិត្តតែខ្ជិលខែមទៅខែមទៅតែបបរៀនឲ្យឧស្សាហ៍អាសាទៀតណាព្រះសាដាម៉ងមើលដឹងទៅស្អែកឡើងអង្គុយចាំមកអញ្ចឹងដាម៉ងទៅដាម៉ងអង្គុយខដាម៉ងបោះខសុបាយចិត្តហ្នឹងវាច្រាស់ថៃរមិតបតិចៈកបចៈលមោះជើងណាបតិចៈកបចៈប្រែទៅលមោះជើងមកណាលមោះជើងមិនជើងហ្នឹងនៅវិញសក់ទេវាដាច់ព្រៃកម្មចារាផ្ទះយាយផ្សេងទៀតឡើយដាម៉ងទៅអង្គុយប្រាក់ចេះតែលមោះជើងនៅមិនសក់ទេតែបីទៅប្រហែលមកដើមហ្នឹងក៏មូរកន្លែងផ្សេងមូរម៉ាដើមមូរទៅជឿជាងយាយបីផ្ដើមហ្នឹងអើបើស្ទាំងជាហូបបាយវិញអូក៏បាច់ប្រពូនឹងស្អីក៏ដែរបាយមួយចានហ្នឹងពីម៉ោងនៅតែនេះមកវិបោកវិបោកមួយម៉ាត់វិបោកវិបោកមួយម៉ាត់ទៅអត់ទៅចាក់ក៏ទៅចាយអត់ធៀនទេរៀនច្រើនណាស់នឹកអានេះបន្តិចនិយាយទៅតែនឹកអានោះបន្តិចលើកមកនិយាយទៅបាច់អូហូស្ទើចាក់ទៅនិយាយទៅអីមួយអត់មានប្រកាសទេអត់ទៅចាក់ក៏ទៅចាក់ចិត្តនឹងវាប៉ោងឡើងវាណែតឡើងហើយចេះតែរំខត់ចេះតែខ្លាចចិត្តទៅវិជ្ជាកិឆាសក្តីសង្ស័យមិនទៅក្នុងចិត្តខរនឹងខុសទៅសន្និបាតចំចំអញតើខររអត់អញមាននិស័យរអត់ស្មុគស្មាញស្មុគស្មាញវិលទៅវិលមកនោះនេះកិលេសទាំង5ឯងដែលជាតួធូលីបាត់ចិត្តមិនអោយឃើញនៅពលិដូចជាពលិបាត់នៅកញ្ចក់មិនអោយឆ្លងមកវិញដូចគ្នាសួរថាខ្ញុំកណ្ណាមាននិស្ស័យព្រះអង្គហើយខ្មាច់ចង់ព្រៀបទៅវិញថាតែនិយាយមានលុយទេអត់ហើយឃើញមិនបានលុយទេយ៉ាអញ្ចឹងតែតលក់ជីមកឆេងបានលុយខ្ញុំអត់មានលុយថាមានជីអញ្ចឹងគេលក់ជីមកកន្លែងមកបានដូចនិស្ស័យទៅប៉និស្ស័យនិស្ស័យចាស់និស្ស័យថ្មីនេះនិយាយសិក្សាភាសាហ្នឹងនិស្ស័យចាស់និស្ស័យថ្មីនិស្ស័យចាស់ណហើយតបទៅនវាសេនបកលស្គតសន្សំទុកមកពីកាមុខសន្សំឆែមជាតិហើយអើដើមអង្គុយខកគ្រាន់តែលើកជើងលើកដៃមកនិចប្រឹកមើលខ្លាំងចាប់តែឃើញពលឺខ្វាអាចាມັນវាស្័យចាស់ហើយមានមួយទៅហើយបាននៅតែគេមានលុយទុកក្នុងខ្លួនគេស្រាច់ហើយគេគាត់ថាខែមណាអីចឹងញ៉ាអត់មាននិស័យអង្គុយអើយអង្គុយអង្គុយទៅមិនចេញអីទៅតែស្ងាត់អង្គុយយូរយូរនឹកផ្ទះអង្គុយយូរយូរនឹកក្នុងពេញអានេះបានជានឹកក្នុងពេញព្រោះកន្លែងហ្នឹងវាសវៈយើងសវោសឡោទេវាកន្លែងស្អាតសបាយហើយប្រាំងប្រាសាទទាំង5របស់ប្របាទចិត្តរាជចក្ខុរូបសតតធានៈជីវហាកាយៈរូបសំឡេងក្លិនរសនិងសពនេះ5ប្រាសាទទាំង5ហ្នឹងគឺប្របាទចិត្តរាជចិត្តយើងស្អាតសបាយនៅក្នុងបានចិត្តនឹកឃើញ
អុយអុយទៅនឹកត្រកត្រែលប់ស្ទឹងស្រីអុយអុយទៅនឹកចៅនៅពោសាន់នៅខេត្តបាត់ដំបងអុយអុយយ៉ាងទៅស្រាប់ឃើញបាត់ដំបងខ្លោមកហើយឃើញហ្នឹងមែននៅស្ងៀមទេស្ដាប់ទៅមុខមួយកន្លែងហ្នឹងទៀតអាមិនចេះវិញឥឡូវហ្នឹងសុខឯងយ៉ាងណាកូនចៅយ៉ាងមិនទៅវត្តសុខនៅយ៉ាងមិនទៅយាយនេះយ៉ាងមិនទៅទៅមកដើរទៅមកគ្រួផ្លូវចិត្តហ្នឹងទៅបានស្គៀងទៅវិញនេះយើងត្រូវយកថាចិត្តធ្ងន់ចិត្តដាក់ដាក់ទៅក្នុងអារម្មណ៍ទាំង5នៅពេលដែលយើងមកនេះយើងមិនទាន់ស្រាយចេញទេអញ្ចឹងយើងធ្វើយ៉ាងណាយើងបណ្ដោះនិស្ស័យធ្វើនិស្ស័យយើងឲ្យវាកើតឡើងឲ្យវាច្រើនឡើងអាតាមគឺសមាធិអាតាមគួយមកមួយថ្ងៃគួយទៅដងឯនោះព្រោះមកដល់កន្លែងនេះហើយគឺមកដល់ស្រុកដីតិចដីតិចទីតិចអង្គុយខោច្រើននេះស្រុកហ្នឹងបានដូចស្រុកខាងក្រោយទៅក្រោយដីច្រើនទីច្រើនធ្វើការច្រើនណាស់ខ្លះដីច្រើនទីច្រើនធ្វើការតិចមកស្រុកនេះដីតិចទីតិចធ្វើការច្រើនខាងនេះបានជាដីតិចដីយប់យ៉ាងច្រើន5ម៉ោងបានហើយបានដាប់សម្រាប់ម៉ោង3ខោសាមញ្ញធ្វើថោនឹងដីតិចតែគេថាចំណាស់នេះតោះ8ម៉ោងតើវាពេលទៅចាំទៀតក្រោយទៅសង្កត់8ម៉ោងឥឡូវចាស់ហើយចិត្តទៅវិញហើយចូលទៅបន្តិចលើប្រមាណមកស្ងៀមទៅដល់ឲ្យច្រើនបន្តិចឡែតែ8ម៉ោងហ្នឹងមកទៅអស់បានទៅណាហើយ8ម៉ោងមកមើលវិញតាំងពីព្រលឹកគឺព្រលឹកបានហើយអស់ស៊ីអីបើខកវាអស់ស៊ីទៅយប់អញ្ចឹងបានឯកាថយយកលើទៅដេកពី5ម៉ោងព្រះលោកព្រះជាម្ចាស់សឹងទុំតា4ម៉ោងម៉ោង6ដល់ម៉ោង10ពីខោសម័យព្រះទាំងក្របនៅអង្គុយដល់ដាត់ដំងទីលោកសិនស្បៀងស្ដាំធ្វើអធិនតាមកញ្ញានឹងក្រោតឡើងដំងទីដងទីដំង4ដល់6គឺអង្គុយនឹងចង្ក្រមនេះអ្នកមានសក្តិគឺយឹងខ្លាំងទៅដេកនឹងយឹកទៅ4ម៉ោងទេនេះចំពោះយោគទីអ្នកចំណាញ់ទីឡាស់ថាដេកទៅយឹងសក្តិទៅឡាអញ្ចឹងបានធ្វើការសមាធិយ៉ាងធ្វើការឲ្យច្រើនទេដើម្បីឲ្យវាសមស្របនឹងការដេកការងារសមាធិហ្នឹងអញ្ចឹងដេកតិចអង្គុយខោច្រើនស៊ីតិចមកទៅដល់ស៊ីតិចទៅស៊ីតិចហូបតិចបរិភោគតិចធ្វើការច្រើនអ្នកមកធ្វើធម៌ដែលឆ្ងាញ់ផុតលែងហូបបាយមួយថ្ងៃត្រង់ព្រលឹមតែងទួលដល់ងាយកុំហេតុអីព្រោះបាយនឹងទឹកជាហេតុជាបច្ច័យនៃថៃតមិត្តនេះអ្នកហូបបាយច្រើនហ្នឹងគឺល្ងាយតដេកទេល្ងាយឡើងស្អាតមកស្អាតមកបើមិនងាលលានឹងខែហ្នឹងឯងហើយក្បាលពោះមលូកងាលលានខែក៏ខោលក់នៅហ្នឹងខោបាយក៏ផ្ទះកាន់ធ្វើការទៅវាទុនដបស្នែកដូចទៅអញ្ចឹងតែធ្វើថប់រហូតបាយមកពេលថ្ងៃខំណាស់ខ្លះតែមកពេលចង្កាន់ណាស់ខ្លះពលឹមឡើងតែស្ួតទៅគេហៅបានសមន់ដើម្បីអីដើម្បីធ្វើចាយឲ្យស្រាលវេទនាតិចអ្នកហូបបាយតិចវេទនាតិចអ្នកហូបបាយច្រើនវេទនាច្រើន
ទៅរៀននៅរៀនអត់ទៅកុំទៅលវលបាយលញៀចអីនោះអឺយកតែអត់បាយលញៀចទៅវាស្រក់សាច់វាគ្មានស្រក់ទេអ្នកថតហ្នឹងមិនចាំបាច់ស៊ីបាយច្រើនស៊ីបាយទៅក៏ថតឲ្យតែចិត្តបរិសុទ្ធថតយើងអង្គុយខំមានតែធ្វើស្តែងលីណាឲ្យបាយច្រើនទៅបាយច្រើនហ្នឹងចំណេញដែរលវលបងតាមើលឲ្យតំណែង3ទួលលវលហ្មងត្រឹមឡើងលវលតាំងពីម៉ោង4នោះដល់5របរមួយឆ្នាំណាចិត្តអញធ្វើអីចង់កាត់ចិត្តពលងាយនិយាយសមាធិអង្គុយនឹកឃើញព្រលឹមហ្នឹងគេទៅស្ទួយម្ដងអង្គុយអ៊ឺចិត្តខោឈប់ម្ដងអង្គុយអ៊ឺចិត្តចរិតមិនប្រកបម្ដងណាគេតាមពលងាយហ៎កំហោនោះចិត្តយើងហ្នឹងវិញចឹងអើបើមិនគិតលងាយទេម៉ោង4ហ្នឹងចាប់គិតឲ្យអង្គុយធေါ်បានបន្តិចនឹកឃើញប្របអត់ក៏ប្របផងលវលឡាលវលឡើងតាំងពីយប់មកដល់ទៅហូបឆ្អែតទៅតាំងលវលលៀងចានទៅទៀតណាលវលទុកលវលដាក់នឹងបាត់បន្តិចទៅអង្គុយធေါ်នឹងបងវន្តទាំងលវលទៀតណាលវលតែដាំបាយលវលស្លោលវលហូបអីរួយចឹងទៅលៀងចានលវលទុកទៀតណាលវលឡាវាមែនហើយម៉ោង2ម៉ោង3តាំងលវលគេស្គាល់ទៀតណាអើដាំម៉ោង5តាំងលវលតាមឆ្នាំដាំបាយទៀតណាស៊ីហើយលវលតាំងពោះអីយើងតាំងពោះតាមហូបឆ្ងាញ់លវលតាំងពោះទៀតណាអើតាំងពោះទុនតបភ្នែកណាងាយដេកទៀតណាចាំដេកមិនទៅសុំខៅឡើងគិតទៅថ្ងៃមួយទៀតលវលទៅស៊ីទៅអត់មានលវលអីទេអ្នកធ្វើធរហ្នឹងបើតែ2 3ពេលហើយលវលទៅស៊ីហើយលវលទៅប្រគុនហ្នឹងឯងយល់ឡាអញ្ចឹងបានថាយើងហូបបានមកពេលលវលដែរតែលវលតែឲ្យលវលខាងធរវាច្រើនជាងលវលខាងទីឯងដូចស៊ី3 4 5 6យូរយូរទៅចាក់ចាក់ខ្លួនតែមែនទេអត់ស៊ីទៅខាងតែក្មេងទេស៊ីយូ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 វាធុះមិនអស់ level ចាំបានថាយើងគួរបន្ថយណាគួរបន្ថយអត់ខកទេនេះអញ្ចឹងបានមកពេលនេះបានហើយនឹងនិយាយបងអស់គ្នាមិនអាស្មានមិននិយាយអ្នកភូមិអ្នកភូមិធ្វើការវល់វល់វិញអត់និយាយនេះនិយាយមានអ្នកប្រតិបត្តិគាត់តឹងរឹងយើងគិតមើលបើមិនរវល់ហូតមើលនិយាយណានៅកាន់ទៅបកទេបាយល្ងាយនេះសួរគាត់មើលរវល់ទេរវល់ណាស់វេទនីយើទៅឃើញវេទនីជំនួសហ្មងគឺឆ្នាំតិចតិចអីឡាអីណែណែហ្នឹងយូរយូរទៅនៅស្វិតទៅស្វិតទៅអត់ឃើញហីតោះវាមកថ្មីនេះវាឡើងបាច់ឡើងទីដែលយើងចាស់ចាស់ចំណាស់ប៉ណ្ណឹងហើយយើងស្អីស្វិត
វល់ឯងរវល់ច្រើនហើយធ្វើការមិនតិចអត់ធ្វើផលអីចឹងខ្ញុំកណាស្មាទៅសោតមើលទៅឃើញហ្នឹងឃើញថាបើខណ្ឌបាយចិត្តល្មមបាយឲ្យហូបល្មមស្រួលខ្លួនម្ងឃើញទេណាស់ធ្វើបាត់ទៅសោតការណាស់ស្វែងរកផលទៅបាយមួយចានទឹកមួយតិលធ្វើម៉េចទឹកបាយស្មើគ្នាពេលហូបបាយហ្នឹងផងបាយមួយចានលើម៉េចទឹកមួយតិលទឹកហ្នឹងឲ្យស្មើនឹងបាយទឹកនឹងក្រោបបាយចិត្តបាយទឹកនឹងវាទៅស្មើគ្នាក៏ព្រះអតីយ័តអង្គុយធေါ်ទៅបាយញើសស្បាយស្មើណាស់ស្រួលខ្លួនហើយអង្គុយទៅបកើតពលីពលីតែមកឆ្វាឆ្លាហ្មងស្អាតហ្មងនេះបាយមួយចានទឹកមួយកលកុំឲ្យភ្លេចតែបាយទីចានទឹកមួយកលហើយឆាប់អង្គុយថ្មីហើយថាមិនបាយឆាប់អង្គុយថ្មីថាវាក្តៅព្រោះទឹកវាតិចជាងបាយវាក្តៅណាក្តៅតិចឆាប់អង្គុយថ្មីហើយចឹងមកទឹកបាយមួយចានទឹកមួយកលធ្វើយ៉ាងណាឲ្យស្មើគ្នារកដល់ធាត់ទៅអង្គុយសមាធិទៅតែងអាប់ល្ងឹតចេញពលឺមកសមោសមោអត់កើតទេខួរក្បាលអត់ខ្លាយហើយញាក់ញាក់ផាត់ញាក់ញាក់ផាត់ទឹកវិសើបាយវិសើអ្នកខ្លះហូបបាយតរហល់នឹងយតនាទេនេះនេះគិតតាមខ្លួនឯងទៅជំនឿមកបញ្ញាទេអត់ដឹងថាបាយនឹងក៏នឹងវាល្មងយើងផឹងអើយផឹងផឹងថាទៅសំនឹងអ៊ូយ៉ាអ៊ូយ៉ាអ៊ូយ៉ាហល់មកឃើញដល់ល្ងីអត់ដល់ចេញដោដល់ថ្ងៃត្រង់ណាហៅអត់ផមឃើញណាមិនកើតទេអញ្ចឹងយើងលៃបាយមួយកានទឹកមួយកិលទៅទៅកាត់កើតហើយដល់អង្គុយយ៉ាងទៅដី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 យ៉ាងទៅពលីដីមកឃើញឆ្វាកើតឧបហនិមិត្តនិងបរិភពនិមិត្តយើងគឺចាប់តែនិមិត្តទៅកាន់ប្រកបឈិនទូរយៈឈិនតរយៈឈិនកតតឈិនបានទៅប្រចាក់ខោទៅប្រចាក់ខោចេះបងនៅពេលណាចាក់ខោភ្លឺសពលឺចាក់ខោនឹងបែកខ្វាអញ្ចឹងទៅចាក់តែមើលឃើញទុកត្បងឃើញរੂអញ្ចឹងទៅនោះឃើញរੂអញ្ចឹងទៅឃើញសត្វរੂរੂប្រមេកអញ្ចឹងទៅឃើញប្រែតឃើញអសរកាយឃើញមនុស្សឃើញទេវតាអិនព្រំធម្មតាតែប្រចាក់ខោហើយឃើញអំពើដែលធ្វើទៅមកឲ្យកើតអញ្ចឹងមិនថាបាត់ពលឺនឹងបែកស្វាទៅឃើញឈប់មកឃើញឃើញទេវតានៅព្រៃឈើនៅមេឃឈើនៅក្លោងទ្វារនៅដងវិថីនៅមាត់ច្រាំងនៅកណេះនៅត្នោចាក់ឃើញកើតបច្ចៈខោមានពលឺភ្លឺដល់ខ្លួនឯងកើតចាក់ក៏រត់ហើយហើយណែព្រះកំណត់ចាក់ខោកាលឡើងហើយនោះឧបតតាទិញ្ញណតបតិបញ្ញតបតិវិជ្ជាមិនទុកជាចាស់លោកមើលឃើញចឹងណាបើយើងបានសមាធិហើយយើងទៅពិចារណានៃចੰងទឹកខាងតាយូរយូរនេះបងយើងយើងកាន់តែស្លោស្លោហ្នឹងដកកាត់លេចទៅប្រកាន់តិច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 រហូតដល់អស់កាំងអស់កាំងអស់ទីលេសតមហាអស់កាំងទីដីស្រឡាញ់ទីដីស្នាហានឹងការចិត្តចំជាក់ក៏អស់ទៅបងយើងហ្នឹងនៅបរិសុទ្ធថ្លានោះដល់នៅពីនបច្ចុប្បន្នណាដល់ពីនបច្ចុប្បន្នថាវិញ្ញាណនៃបរិសុទ្ធផ្លាហ្នឹងឯងហើយមិនចេះចង្កេះទេបានព្រះលោកបានសឧបារិសេសនៅពីន
នៅទានបច្ចុប្បន្នគឺនៅទានអស់កិលេសតែខណ្ឌ5នៅហើយដល់ទៅរស់នៅទានអស់កិលេសស្ងួតក្រែងវិញ្ញាណនឹងអត់មានចក្ខុវិញ្ញាណនឹងរស់នៅដោយឯងឯងប្រកបទៅស្មើស្មើតាមទៀតតាមរំអត់ចក្ខុចក្ខដល់ពេលអាយុទៅចូលកម្មចន្ទពានដែរនៅសល់ផលញាណនៅសល់ផលញាណតែសពក្នុងសារៈនិរន្តររៀងទៅมันបានបើត្រឡប់កាត់ចាស់ទីស្លាប់ក្នុងវាលវត្តទេទេតែបើមកតែបើមកតែជំនាមកនឹងបានតែពីម៉ោងនេះដើម្បីត្រង់តែជាតាយយ៉ោសុដីតែយើងត្រូវបាត់ហើយធ្វើដំណើរទៅតាម